អូខេថ្ងៃនេះតកតងជាមួយនឹងលំហាត់អង្គតេក្រាមម្ដងដែលជាលំហាត់មួយដែលចាញ់នៅវិញ្ញាសាបាក់ដប់នៅថ្ងៃខាងមុខនេះមានន័យថាមិនប្រកាសថាចាញ់អាហ្នឹងទេប៉ុន្តែគ្រប់វិញ្ញាសាបាក់ដប់ទាំងអស់រាល់ឆ្នាំគឺគេអាចដែរចោលទេលំហាត់អង្គតេក្រាមហើយលំហាត់អង្គតេក្រាមវាមានច្រើនផ្នែកវាមានអង្គតេក្រាមកំណត់វាមានអង្គតេក្រាមមិនកំណត់អង្គតេក្រាមធម្មតាហើយវាមានអង្គតេក្រាមដោយផ្នែកអញ្ចឹងយើងក៏លើកទៅមើលលំហាត់នេះយើងឃើញហើយថាជាអង្គតេក្រាមប្រភេទមួយដែលបបាក់សម្រាប់សិស្សថ្នាក់ទី12អង្គតេក្រាមអឺសគុណ BX កូ PX DX នេះវាគឺជាអង្គតេក្រាមមួយដែលវាមាន2អនុគមនៅក្នុងនឹងមានន័យថាវាមានអនុគម expose និង share data ឲ្យអឺសគុណ 3x ហើយវាមានអនុគមត្រីកោណមាសដែលតាំងដែលកូ 2x អញ្ចឹងដើម្បីគណនាលំហាត់នេះបានយើងជំហានដំបូងយើងត្រូវដឹងថាតើរូបមន្តអង្គតេក្រាមដោយផ្នែកគេប្រើរូបមន្តអីដើម្បីដោះស្រាយនៅលំហាត់នឹងបានអញ្ចឹងខ្ញុំឲ្យរូបមន្តវាគឺអង្គតេក្រាអុយដេវេស្មើនឹងអុយវេដអង្គតេក្រាវេដេដេអុយអញ្ចឹងយើងមានរូបមន្តអង្គតេក្រាដូចផ្នែកគឺអង្គតេក្រាអុយដេវេស្មើនឹងអុយវេដអង្គតេក្រាវេដេអុយអញ្ចឹងយើងជំហានដំបូងក្នុងការដោះស្រាយនៅលំហាត់នេះយើងត្រូវដឹងថាតើយើងតាំងអនុគមណាដោយអុយហើយតាំងអនុគមណាដោយដេវេអញ្ចឹងនៅក្នុងវិធីក្នុងការដោះស្រាយនៅលំហាត់ជាច្រើនគឺគេមានក្បួនមានក្បួនក្បាច់របស់គេក្នុងការធ្វើក្នុងការចាំក្នុងការអនុវត្តអញ្ចឹងខ្ញុំមើលថាចំពោះអនុគមនេះគឺវាមានអនុគម2ផ្សេងគ្នាគឺអនុគម exponential ហើយអនុគមត្រីកោណមាសតាមក្បួនក្នុងការដោះស្រាយនៅលំហាត់នេះគឺគេត្រូវតាំងអុយដោយអនុគមត្រីកោណមាសយើងតាំងអុយដែលអនុគមត្រីកោណមាសហើយតាំងដេវដែលអនុគម exponential អញ្ចឹងយើងតាំងបងប្អូនគ្នាតាំងអុយដែលអនុគមត្រីកោណមាសគឺកូស 2x យើងមើលយើងតាំងវាហើយហើយគឺអុយស្មើនឹងកូស 2x ប៉ុន្តែយើងមើលរូបមន្តរបស់វារបស់យើងនេះវាមានដេអុយមួយទៀតអញ្ចឹងយើងត្រូវបំលែងអុយនឹងឲ្យខ្លះជាដេអុយមានន័យថាបំលែងដេរវេអុយអញ្ចឹងយើងដេរវេអុយយើងដាក់ដេអុយមកស្មើកូស 2x កូស 2x មានន័យថាយើងត្រូវដេរវេកូស 2x ហ្នឹងអញ្ចឹងដេរវេកូស 2x យើងចាំរូបមន្តមួយគឺរូបមន្តកូសអុយដេរវេកូសអុយស្មើនឹងដកអុយព្រីមស៊ីនអុយដកអុយព្រីមស៊ីនអុយអញ្ចឹងយើងបានសញ្ញាដកតដែរអុយព្រីមតាមពិតទៅអាកន្លែង 2x នេះគឺអុយប៉ុន្តែដោយសារតែវាដេរវេខ្ញុំអត់កាត់ទេគឺ 2x ព្រីមមានន័យថាយើងត្រូវដេរវេ 2x នឹងមកតង់ទៀតហើយវាបំលែងពីកូសទៅជាស៊ីនវិញគឺស៊ីនអុយស៊ីន 2x តដែរប៉ុន្តែយើងត្រូវចាំថាពេលដែលយើងដេរវេអុយហើយពេលដែលយើងដេរវេអុយហើយយើងដេរវេអុយនេះអញ្ចឹងអាខាងអង្គទី2នេះគឺយើងត្រូវដេរវេ x អញ្ចឹងយើងគប3ត្រូវតែដាក់ differential dx ឲ្យគេយើងត្រូវដាក់ differential dx ឲ្យគេអញ្ចឹង dx របស់យើងស្មើ dx សញ្ញាដកនៅតដែរប៉ុន្តែយើងដេរវេ 2x ដេរវេ x ស្មើ1គុណនឹង2គឺស្មើនឹង2 sin 2x តដែរហើយ d dx យើងរកឃើញហើយគឺ dx ស្មើនឹងដក2 sin 2x dx យើងរកឃើញអានេះមួយហើយរកឃើញអុយមួយអញ្ចឹងនៅសល់ dv ហើយនឹង v dv នឹងហើយនឹង v យើងត្រូវតាំង dv ដាក់អីទៀតអញ្ចឹងក្បួននៃការតាំង dv ពេលដែលយើងតាំងដាច់ខាត់យើង complete dx របស់គេមានន័យថាយើងតាំង dv យើងមើលអនុគមណាដែលនៅសល់យើងតាំងអុយដល់កូស 2x ហើយអញ្ចឹងអ្វីដែលនៅសល់គឺអឺសគុណ 3x ហើយនឹង dx អញ្ចឹងយើងតាំង dv ដោយទាំងអស់នឹងមកគឺអឺសគុណ 3x dx ដាច់ខាត់យើងត្រូវតែដាក់នេះដាក់ differential dx នេះ
ដើម្បីចង់បញ្ជាក់ថាពេលដែលយើងបោះដេមកអង្គទី2មកមានន័យថាយើងបពាក់អង្គតេការ៉ាល់ហើយពេលដែលបពាក់អង្គតេការ៉ាមានន័យថាយើងត្រូវអង្គតេការ៉ាល់យើងត្រូវអង្គតេការ៉ាអញ្ញាតណាដែលមាន x ព្រោះវាជាប់នៅ d branchial dx អញ្ចឹងហាមដាច់ខាតគឺ complete dx ហ្នឹងអញ្ចឹងនាំឲ្យ v ស្មើនឹងអង្គតេការ៉ាល់ r សគុណ 3x d x នាំឲ្យ v ស្មើនឹងអង្គតេការ៉ាល់ r សគុណ 3x d x អញ្ចឹងយើងអង្គតេការ៉ាល់វាមកអូខេអង្គតេការ៉ាល់ r សគុណ 3x d x យើងមានរូបមន្តមួយដែលតាក់ទងជាមួយនឹងអង្គតេការ៉ាល់ហ្នឹងគឺរូបមន្តអង្គតេការ៉ាល់ r ស្វ័យគុណ ax + b d x អញ្ចឹងវាស្មើនឹងអីគេគឺស្មើនឹង1នៅលើ ax + b prime ហើយ r សគុណ ax + b តដែរហើយក្រោយពេលដែលយើងអង្គតេការ៉ាមកគឺជាប់ចំនួនប៉ិតសេ1អញ្ចឹងយើងដេរវៃ ax + b នេះមកវាស្មើនឹង1នៅលើ a ព្រោះយើងដេរវៃចំនួនប៉ិតស្មើ0ដេរវៃ ax ស្មើ a r ស្វ័យគុណ ax + b ហើយបូកសេអញ្ចឹងយើងមើលថាអង្គតេការ៉ានេះអូខេនេះគឺអង្គតេការ៉ា3 r សគុណ 3x dx មានន័យថាកន្លែង3នេះគឺជា a ពេលដែលយើង compare ជាមួយនឹងរូបមន្តរបស់យើងគឺ3នេះគឺជា a អញ្ចឹងមានន័យថាលេខ3នេះយើងគ្រាន់តែដាក់មកភាគបែងមកអូខេបាទអញ្ចឹង r សគុណ 3x តតែអូខេអង្គតេការ៉ាអញ្ចឹងយើងចាញ់ហើយយើងមានអីគេហើយយើងមាន oy យើងមាន d oy យើងមាន d vy ហើយមាន vy គ្រប់គ្រាន់ជាមួយនឹងការចំនួនចូលរូបមន្តរបស់យើងនៅអូខេអញ្ចឹងយើងមើលថាកលាញ់អង្គតេការ៉ាអ៊ុយដេវេនេះតាមពិតទៅវាគឺជាប្រធានលំហាត់អីដែលគេឲ្យយើងដោះស្រាយហ្នឹងហើយគឺមានថាអង្គតេការ៉ាអ៊ុយហ្នឹងគឺកុស 2x ហើយ r សគុណ 3x dx ហ្នឹងគឺ dv ហ្នឹងឯងអញ្ចឹងយើងអាចទាយបានថា l ហ្នឹងស្មើហ្នឹង l ហ្នឹងមានតែស្មើហ្នឹងហើយវាក៏ស្មើជាមួយនឹងអង្គតេការ៉ាអ៊ុយដេវេដែរដូចគ្នាអញ្ចឹងយើងបាន l ស្មើហ្នឹងហើយស្មើអាហ្នឹងដែរខ្ញុំដាក់ស្មើតជាមួយនឹងអ៊ុយវេហ្នឹងហ្មងអ៊ុយវេអ៊ុយរបស់យើងរកឃើញហើយគឺកុស 2x អ៊ុយរបស់យើងរកឃើញហើយគឺកុស 2x ហើយ dv dv របស់យើងគឺនេះយើងតាងគឺ dv របស់យើងគឺអះសុំទោសអ៊ុយវេនេះអ៊ុយវេវេរបស់យើងគឺ1នៅលើ3 r សគុណ 3x អញ្ចឹងយើងជំនួសចូលគឺទី1អ៊ុយដែលយើងស្មើនឹងកូ 2x ដែលយើងតាងហើយវ៉េយើងក្រោយពីយើងអង្គតេការ៉ាដេវ៉េមកយើងបាន1លើ3 r សគុណ 3x ដកឲ្យព្រោះរូបមន្តគេសញ្ញាដក complex សញ្ញាដកនឹងសញ្ញាដកនឹងគឺគ្រោះថ្នាក់បំផុតក្នុងការករណីលំហាត់វាអញ្ចឹងអង្គតេការ៉ាតដែរអង្គតេការ៉ាវ៉េវ៉េរបស់យើងគឺ1នៅលើ3 r ស្វ័យគុណ 3x 1នៅលើ3 r សគុណ 3x គុណជាមួយនឹង dA oy dA oy របស់យើងក្រោយពេលយើងដេរវៃអ៊ុយនឹងមកយើងបានដេរអ៊ុយរបស់យើងគឺដក2 sin 2x dx អញ្ចឹងគុណឲ្យដក2 sin 2x dx យើងបានប៉ុណ្្នឹងហើយក្រោយពេលយើងធ្វើតាមអង្គតេការ៉ាដូចផ្នែកមានន័យថាអង្គតេការ៉ា r សគុណ 3x កុស 2x dx ស្មើនឹងកុស 2x គុណឲ្យ1នៅលើ 3 r សគុណ 3x ដកឲ្យអង្គតេការ៉ា1នៅលើ 3 r សគុណ 3xគុណឲ្យដក2បូកឲ្យគុណជាមួយនឹង sin 2x dx អញ្ចឹងយើងបានតទៀតមក l ស្មើនឹងកន្លែងនេះយើង
ខ្ញុំរុញមេគុណមកមុខគឺមួយនៅលើ3អឺសគុណ 3x គុណឲ្យកុស 2x ខ្ញុំដាក់អនុគមត្រីកោណមានមកក្រោយមកព្រោះខ្ញុំអត់ចង់ឲ្យយកអនុគមexponential ហើយជាមួយមេគុណមកដាក់ក្រោយជាមួយនឹងត្រីកោណមានទេព្រោះខ្លាចកន្លែងនេះយើងអាចគិតច្រឡំថាវាគឺជាមុំរបស់កុសអញ្ចឹងខ្ញុំដាក់មកមុខទាំងអស់ហើយខ្ញុំដាក់នេះមកក្រោយដកឲ្យតោះអញ្ចឹងមេគុណនៅពីមុខមេគុណនៅក្នុងអង្គតេក្រាយើងអាចលើកមកដាក់ពីមុខបានសញ្ញាដកនេះដកគុណនឹងដកបានបូកអញ្ចឹង2គុណនឹង1បាន2នៅលើ3អឺស្វាយគុណ 3x អានេះអង្គតេក្រាតដែរស៊ីន 2x dx អូខេយើងបានប៉ុណ្ណឹងហើយគឺ1នៅលើ3អឺសគុណ 3x គុណឲ្យកុស 2x បូកឲ្យ2នៅលើ3អង្គតេក្រាអឺសគុណ 3x ស៊ីន 2x dx អញ្ចឹងវាមិនអាចជាចំណោយបានទេព្រោះដោយសារតែវានៅជាប់អង្គតេក្រាទៀតអញ្ចឹងมันអាចថាប្រពន្ធនឹងគឺជាចំណោយរបស់ L បានទេអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីបំលែងអាអង្គតេក្រាអឺសគុណ 3x ស៊ីន 2x dx នេះឲ្យវាចេញជាគោលដៅមួយដើម្បីយកមកជំនួសឲ្យរកឃើញ L អញ្ចឹងយើងនៅតែមិនទាន់ដល់នៅគោលដៅរបស់យើងទេគឺយើងនៅជាប់អានេះមួយទៀតអញ្ចឹងយើងត្រូវយកអានេះមកសិក្សាទៀតអញ្ចឹងខ្ញុំតាំងដោយចម្លើយរបស់ L ហ្នឹងតាំងដោយតំណាក់ទំនងទី1ចាដើម្បីយើងចាំអញ្ចឹងយើងត្រូវជំហានបន្ទាប់មកទៀតយើងត្រូវរកអង្គតេក្រាអឺស្វាយគុណ 3x ស៊ីន 2x ទៀត dx មេគុណយើងមិនបាច់យកមកសិក្សាទេយើងយកមកតាអនុគមណាដែលជាប់អង្គតេក្រាទេអញ្ចឹងយើងមើលថាអង្គតេក្រាអឺសគុណ 3x ស៊ីន 2x dx វាស្ទៀងនឹងប្រធានលំហាត់ដែរបានដាក់មកនេះគឺដែលបានឲ្យយើងដោះស្រាយនេះគឺវាស្ទៀងគ្នាគាត់ថាអាលើគឺកុស 2x ហើយអាក្រោមគឺស៊ីន 2x អញ្ចឹងអានេះក៏ជាអង្គតេក្រាដោយផ្នែកដែរពីព្រោះដោយសារតែវាមានអនុគម exponential ជាមួយនឹងអនុគមត្រីកោណមាត្រអញ្ចឹងបើសិនជាវាជាអនុគមពីរផ្សេងគ្នាដែរយើងទីខាងលើយើងតាំងអុយដោយអនុគមត្រីកោណមាត្រអញ្ចឹងខាងក្រោមក៏យើងតាំងអុយដោយអនុគមត្រីកោណមាត្រដូចគ្នាអញ្ចឹងយើងត្រូវតាំងអុយដោយអនុគមត្រីកោណមាត្រដូចគ្នាគឺអុយស្មើនឹងស៊ីន 2x យើងធ្វើដូចនៅលំនាំខាងលើដែរមកគឺនាំឲ្យដេអុយស្មើនឹងដេរវេស៊ីន 2x ដេរវេស៊ីន 2x ស្មើនឹងអុយព្រីមកុស 2x មានថា 2x ព្រីម 2x ព្រីមយើងអាចទៅសេបានថា2កុស 2x ហើយជាប់ differential ដេ dx អញ្ចឹងអ្វីដែលនៅសល់គឺដេវេតតែរបស់យើងតតែរទេគឺអឺសគុណ 3x dx complex dx នេះអញ្ចឹងនាំឲ្យវេរបស់យើងស្មើនឹងអង្គតេក្រាអឺសគុណ 3x dx យើងអង្គតេក្រានឹងមកគឺវេរបស់យើងស្មើនឹង1នៅលើ3អឺស្វាយគុណ 3x ដូចគ្នាអញ្ចឹងយើងអាចរកឃើញអង្គតេក្រានេះបានហើយគឺយើងបានអង្គតេក្រាអឺស្វាយគុណ 3x sin 2x dx នេះស្មើនឹងរូបមន្តរបស់យើងគឺអង្គតេក្រាអុយដេវេស្មើនឹងអុយវេដល់អង្គតេក្រាវេដេអុយអញ្ចឹងអុយវេអុយរបស់យើងគឺ sin 2x ហើយវេរបស់យើងគឺ1នៅលើ3អឺសគុណ 3x អញ្ចឹងខ្ញុំដាក់វេនៅខាងមុខមុនគឺ1នៅលើ3អឺសគុណ 3x ហើយចំគុណជាមួយនឹងអុយរបស់យើងគឺ sin 2x ដកអង្គតេក្រាដកអង្គតេក្រាចន្ទុបិចអត់ដ
ដកអង្គតេក្រាវេដេអុយរបស់យើងគឺមួយនៅលើ3អឺសគុណ 3x ត្រូវគុណជាមួយអានេះវិញគឺមានន័យថាពេលដែលយើងគុណទៅវាបាន2នៅលើ3អឺសគុណ 3x កុស 2x ហើយជាប់ដេអិចរបស់យើងទៀតដេអិចអញ្ចឹងយើងបានអង្គតេក្រាអឺសគុណ 3x ស៊ីន 2x ដេអិចស្មើនឹង1នៅលើ3អឺសគុណ 3x គុណឲ្យស៊ីន 2x ដកអង្គតេក្រា2នៅលើ3អឺសគុណ 3x កុស 2x ដេអិចអញ្ចឹងយើងបានប៉ុណ្្នឹងហើយយើងត្រូវគិតថាមានន័យថាខ្ញុំចង់ឲ្យយើងមានវិធីមួយគឺគិតឲ្យ reflect បន្តិចព្រោះកន្លែងនេះយើងឃើញហើយនេះគឺយើងត្រូវគណនាគឺយើងត្រូវគណនាអង្គតេក្រាអឺសគុណ 3x ស៊ីន 2x ដេអិចនេះមានថាយើងគណនាហើយយើងឃើញប៉ុណ្ណេះយើងឃើញប៉ុណ្ណេះយើងអាចជំនួសចូលកន្លែងនេះបានមានថាតម្លៃរបស់អង្គតេក្រាអឺសគុណ 3x ស៊ីន 2x នេះគឺយើងអាចមកជំនួសចូលកន្លែងនេះបានពេលដែលជំនួសចូលតើយើងមានអ្វីផ្លាច់ទៀតគឺយើងជាប់អង្គតេក្រានេះមួយទៀតប៉ុន្តែអង្គតេក្រាហ្នឹងគឺវាដូចទៅនឹងប្រធានដែលគេបានប្រាប់ដែលគេតាំងដោយ L មានន័យថាប្រធានហ្នឹងគឺគេតាំងដោយ L អញ្ចឹងចាំមើលខ្ញុំយកទៅជំនួសតើវាប្រភេទទៅយ៉ាងដូចម្តេចទៀតអញ្ចឹងយើងបានតាមតំណែងតំណងទី1របស់យើងគឺ L នេះស្មើតដែរហ្មងយើងដាក់ L តដែរហ្មងស្មើនឹង1នៅលើ3 R ស្គុណ 3x កុស 2x បូកឲ្យមេគុណរបស់យើងហាមផ្លិចនេះគឺ2នៅលើ3 2នៅលើ3អញ្ចឹងយើងមើលថានេះអង្គតេក្រា R ស្គុណ 3x sin 2x dx នេះយើងរកឃើញហើយគឺនេះស្មើបបនេះយើងអាចជំនួសចូលបានមេគុណរបស់យើងគឺត្រូវកដោបជាមួយនឹងអនុគមទាំងអស់ដែលបានរកឃើញ1នៅលើ3 R ស្គុណ 3x sin 2x ដកឲ្យអង្គតេក្រា2នៅលើ3អឺសគុណ 3x កុស 2x ដេ x បាត់វិញមកអញ្ចឹងយើងបានប៉ុណ្ណឹងអញ្ចឹងយើងធ្វើយ៉ាងម៉េចទៀតបាន L តតែស្មើនឹង1នៅលើ3អានេះយើងរក្សាទុកវានៅតតែកុស 2x ប៉ុន្តែអានេះយើងគុណមេគុណរបស់វាបញ្ចូលទៅអញ្ចឹងពភៈប្រមាណវិធីគុណពភៈមានថាភាគយកគុណភាគយកភាគបែងគុណភាគបែង2គុណនឹង1គឺស្មើ2 3គុណនឹង3ស្មើនឹង9អឺស្វ័យគុណ 3x ស៊ីន 2x ប៉ុន្តែកន្លែងនេះសញ្ញាដកបូកប៉ះជាមួយនឹងដកបានដកអញ្ចឹងមេគុណនៅក្នុងអង្គតេក្រាយើងអាចលើកមកមុខបានដោយគុណជាមួយនឹងមេគុណមកវងកញ្ចក់នេះវាបាន4នៅលើ9អង្គតេក្រាទៅដែរអឺស្វ័យគុណ 3x កុស2x ដេ x ចឹងយើងបានប៉ុណ្្នឹងយើងមើលថាអង្គតេក្រាអឺសគុណ 3x កូ 2x ដេ x នេះតាមពិតទៅវាគឺជា l នេះទេមានន័យថាវាគឺជាប្រធានលំហាត់ដែលគេបានសួររកនេះដូចគ្នាអញ្ចឹងខ្ញុំអាចតាំងដោយអាកន្លែងនេះដែល l បាននេះព្រោះវាដូចគ្នាតាំងវាដោយ l បានអញ្ចឹងយើងបាន l ស្មើនឹង1នៅលើ3អឺស្វ័យគុណ 3x កូ 2xបូកឲ្យ2នៅលើ9អឺស្វ័យគុណ 3x ស៊ីន 2x វិញហើយកន្លែងនេះដក4នៅលើ9អញ្ចឹងកន្លែងអង្គតេក្រាខ្ញុំសូមបញ្ជាក់ម្ដងទៀតអង្គតេក្រាអឺស្វ័យគុណ 3x កូ 2x ដេអីនេះតាមពិតយើងតាំងដល់ SL ព្រោះដោយសារតែវាគឺជាប្រធានលំហាត់អីឲ្យយើងមកដោះស្រាយអញ្ចឹងយើងបានអង្គទី2នេះដក4នៅលើ 9L ខ្ញុំអាចបោះមកអង្គទី1បានទេដើម្បីគណនាជាមួយនឹង L នេះ
អញ្ចឹងយើងបាន L សញ្ញាដកបោះឆ្លងកាត់សញ្ញាស្មើខ្លាច់ជាសញ្ញាបូកវិញគឺបូក4នៅលើ 9L ស្មើនឹងអានេះ1នៅលើ3ខ្ញុំអាចអាអនុគមអាអា2នេះខ្ញុំអាចទាញ1នៅលើ 3R សេគុណ 3H ជាកថាបានគឺ R សេគុណ 3H អញ្ចឹងយើងមកអានេះ1នៅលើ 3R សេគុណ 3H ពេលដែលយើងទាញវាមកមុខហើយចឹងវានៅសល់កុស 2H ហើយនេះពេលដែលយើងទាញ1នៅលើ 3R សេគុណ 3H ដាក់ជាកថាមកអានេះវានៅសល់2នៅលើ3យើងទាញ R សេគុណ 3H ចេញហើយអញ្ចឹងនៅសល់ sin 2H អូខេអញ្ចឹងយើងមើលថាតើយ៉ាងម៉េចទៀត L បូកឲ្យ4នៅលើ 9L អញ្ចឹងយើងតម្រូវវាបែងមកបាន9អញ្ចឹងអានេះ9បូក4វាបាន 13L អូខេស្មើនឹង1នៅលើ3 R ស្វ័យគុណ 3X កុស 2X បូកឲ្យ2ដដែលទេ sin 2X អញ្ចឹងគោលបំណងរបស់យើងគឺយើងចង់បាន L មិនមែនចង់បាន13នៅលើ 9L ទេអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យអង្គទី1នេះនៅសល់តែ L យើងបោះមក L ស្មើនឹង9នៅនៅភាគបែកបោះឆ្លងកាត់សញ្ញាស្មើនៅភាគយកវិញគឺបាន9នៅភាគយកវិញហើយ13នៅភាគយកបោះឆ្លងកាត់សញ្ញាស្មើទៅជា13នៅភាគបែកប៉ុន្តែ13នៅភាគបែកគុណជាមួយនឹង13របស់វាស្រាប់នៅអង្គទី2គឺគុណជាមួយនឹង3 R ស្វ័យគុណ 3H អានេះតតែគឺកុស 2H បូកឲ្យ2នៅលើ3 sin 2 x អូខេអញ្ចឹងយើងមើលថាមេគុណនឹងយើងអាចសម្មូបានទេគឺ L របស់យើងស្មើនឹងអានេះគឺ3នៅលើ13 R ស្វ័យគុណ 3x កតាឲ្យកុសនៃ 2x បូកឲ្យ2នៅលើ3 sin 2x អញ្ចឹងវាជាចំណោទចុងក្រោយរបស់យើងហើយប៉ុន្តែយើងត្រូវចាំថាតើអង្គតេក្រានឹងជាអង្គតេក្រាមិនកំណត់ឬក៏កំណត់យើងត្រូវបែងចែកឲ្យច្បាស់បើសិនជាអង្គតេក្រាមិនកំណត់យើងត្រូវបូកជាមួយនឹងចំនួនប៉ាត់សេណាមួយប៉ុន្តែបើសិនជាវាជាអង្គតេក្រាកំណត់យើងអត់ត្រូវចាំបាច់បូកសេទេព្រោះដោយសារតាអង្គតេក្រាកំណត់គឺមានន័យថាគេសិក្សាពីខណ្ឌពីដែនរបស់វាច្បាស់លាស់មានន័យថាចន្លោះពីណាទៅណាប៉ុន្តែអង្គតេក្រាមិនកំណត់យើងមិនទាន់ដឹងថាតើវាកិរណីពីចម្ងាយពីណាទៅណាទេអញ្ចឹងយើងត្រូវបូកជាមួយនឹងចំនួនប៉ាត់សេណាមួយអញ្ចឹងក្រោយពេលដែលយើងអង្គតេក្រាគឺយើងត្រូវតែជាប់សេអញ្ចឹងខ្ញុំអាចបូកសេតាំងពីខាងលើនេះបាននេះតាំងពីយើងចំនួនកន្លែង L នេះមកបានខ្ញុំអាចបូកសេនៅខាងក្រោយនេះអញ្ចឹងបូកសេមកពួកកន្លែងសេនេះគឺវាសំខាន់ណាស់សម្រាប់យើងពួកដោយសារតែវាគឺជាអង្គតេក្រាມັນកំណត់អញ្ចឹងយើងត្រូវបូកនឹងចំនួនប៉ាត់សេណាមួយអញ្ចឹងចំណោទរបស់វាចុងក្រោយគឺស្មើនឹង L ស្មើប៉ុណ្ណឹងគឺ3នៅលើ13 R សេគុណ 3x កតាឲ្យកុស 2x បូកឲ្យ2នៅលើ3 sin 2x បូកសេអូខេ